បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែងតែនិយមតាមដែរនៅព័ត៌មានថ្មីថ្មីនឹងជម្រាបដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនឹងបានត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel មរៀមញូរបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកអាចចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាដែរព័ត៌មាននេះគឺមានចំណងជើងថាតោះមកមើលពីឈុតតំណាងប្រទេសជិតខាងទាំង3នេះពិតជាប្លែកភ្នែកនិងកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាពេញចិត្តនៅព័ត៌មាននេះក៏សូមជួយចែកសារម្នាក់មួយ Subscribe ពាក្យជឿនិងរកដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តប្រចាំថ្ងៃបាទសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះជាការប៉ັດណាស់ដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយការប្រកួតបវរកញ្ញាឯកចក្រវាលដែលមហាជនខ្មែរនិងប្រិយមិត្តបានស្គាល់ថាជាការប្រកួតសម្រស់និងចំណេះដឹងដ៏ធំលំដាប់ថ្នាក់ពិភពលោកនឹងឈានចូលមកដល់ក្នុងពេលឆាប់ឆាប់ខាងមុខនោះយើងសង្កេតឃើញថាបណ្ដាបេក្ខភាពដែលត្រូវតំណាងឲ្យជាតិនិមួយនិមួយបាននឹងកំពុងតែខិតខំប្រឹងប្រែងក្នុងការវឹកហាត់សមត្ថភាពនិងទេពកោសល្យរបស់ខ្លួនដំអីអាចដណ្ដើមយកតំណែងជាម្ចាស់មកុដដែលជាកិត្តិយសសម្រាប់ប្រទេសកំណើតរបស់ខ្លួនយ៉ាងណាមិញងាកមកមើលពីឈុតតំណែងជាតិរបស់ប្រទេសជិតខាងទាំង3របស់យើងឯនេះវិញយើងឃើញថាស្ថាប័នបវរកញ្ញាឯកចក្រវាលថៃជ្រើសរើសឈុតនាងសុវណ្ណមច្ឆាជាឈុតតំណាងជាតិខ្លួនរីឯប្រទេសកម្ពុជាជ្រើសរើសយកឈុតទេពរូបរួមដើម្បីជាឈុតតំណាងជាតិដោយឡែកប្រទេសវៀតណាមក៏ជ្រើសរើសយកឈុតដែលមានស្ត្រីបង្កងនៅក្នុងសុទ្ធសុទ្ធមានស្ត្រីបង្កងគ្រប់នៅក្នុងសុទ្ធដែលមានអត្តន័យជោគមកបង្ហាញជាឈុតតំណាងជាតិផងដែរបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាមួយនឹងបាទប្រទេសជិតខាងទាំង3បានធ្វើការជ្រើសរើសបាទឈុតដើម្បីយកមកបង្ហាញជាលក្ខណៈជាតិរបស់ខ្លួនផងដែរបាទទីចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នាំរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានការលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីអភ័យទោសសូមអរគុណសូមជម្រាបលា